អ្នកនាំលេងឈឺឈឺអ្នកនាំលេងឈឺណូបាទអរគុណច្រើនបាទស្លាកបង្ហាញទឹកទី1ក៏បាទបង្ហាញជូនហើយកីឡាករទាំង2ក៏ត្រៀមធ្វើការប្រកួតយ៉ាងណាទឹកទី1បាទគូរួមអបឆៅទឹកទី1អ្នកទាំង2ផ្ដាច់ញាថាមិនអោយផុតទឹក3ដូចគ្នាបាទចាំមើលទស្សនៈណែបាទជាពិសេសកថាសវណ្ណគុំបានអ្នកនាំលេងឈឺឈឺអ្នកនាំលេងឈឺណូមួយបាទរួម2 3 3 4 4 5 5 6 6 7 8បន្តការប្រកួតបាទងក់ក្បាលបន្តការប្រកួតឲ្យយោចដោយការតាំងចិត្តមែនបកគោគៀវម៉ាំងម្ដាយទៀតអើយបាទរៀងក្តាប់ច្រឡោតតិចបាទបដូរក្តាប់ដៃគ្នាជិះបន្តទៀតម៉ាំងថែមស្ដាមមួយទៀតឲ្យយោចបាទលោកអាញាក្តាប់គ្រវីដៃប្រាប់ថាមិនអាចបន្តការប្រកួតបានទេអូហូយបាទនេះអំបោះឆៃពិសេសអំបោះឆៃលេខ1របស់លោកគ្រូសួងបញ្ញាបាទត្រៀមស្វាគមន៍អ្នកលេងក្តាប់ដៃគីឡូធ្ងន់បាទត្រៀមប៉ះគ្នាសាថ្មីបាទអាយុយបាទចូលរួមសោស្ដាយក្តោលកលាករបាទសាយថៃដេបាទចូលក្តាប់ដៃធ្ងន់ធ្ងន់ប្រដាំទឹកមួយបាទរបស់កុមារមាសគឺសុវណ្ណកុមារបាទគឺថាលឿនតែម្ដងសម្រាប់ការរួមរបស់ឆៃនេះគឺថាអ្នកដែលចូលមុនអ្នកដែលចូលធ្ងន់គឺទៅហើយបាទនេះសុវណ្ណកុមារបកគោលគៀវគឺធ្វើបានទៅតាមការតាំងចិត្តរបស់គេមែនបាទចប់ពីគូនេះយើងនឹងឈានចូលដល់ការប្រកួតម៉ារ៉ាតុនវគ្គផ្ដាច់ព្រាត់បាទយ៉ាងណាយើងទស្សនារូបភាពជឿជឿបង្ហាញជូនបាទញាក់បន្តិចសិនញាក់ឲ្យបំម៉ាំងស្ដាំមួយបាទចូលតាត់ស្ដាំបាទត្រង់នេះបាទគឺជាការរាប់លើកទី1បាទយ៉ាងណាគេស្រាយថៃដេក៏អាចតស៊ូបានសម្រាប់មួយជើងត្រង់នេះអើយបាទតាត់ស្ដាំកាត់ត្លាចបានណែនពេញចូលប្លោះគ្នាបាទយើងទស្សនាប្លង់មួយទៀតបាទធាក់ចន្ទរីមីបាទក្តាប់ដៃមួយទៀតត្រង់នេះគឺថាម៉ង់ផ្កាប់មុខបាទក្រោកមកវិញជាបន្តថែមនេះស្ដាំឬប្រភេទបន្តិចបាទក្តាប់ដៃស្ដាំខ្លីត្រង់នេះបាទចូលផ្អឹបចូលគុំទៅជាបាទផ្កាប់មុខលោកអាញាកដាគឺថាមិនរាប់ទេទេបាទយើងទស្សនាម្ដងហើយម្ដងទៀតបាទគឺថាប្លង់ល្អល្អពីបងបច្ចេកទេសកាត់ជូនគឺថាឃើញមកគឺថាឆ្ងាញ់ស្រៀវសាច់តែម្ដងណែស្ដាំរបស់សវណ្ណកុមារអត់ដល់ទេចំណុចត្រង់នេះនេះក្តាប់ដៃខ្លីបាទចូលសៀតកាបាទយើងទស្សនាម្ដងទៀតយាទៅហើយម៉ាំងត្រូវត្រង់នេះបាទមានអីនៅបាទជាមួយនឹងអបោះឆៅលេខ1របស់លោកគ្រូសួងបញ្ញាកីឡាករបងកុលខៀវសុវណ្ណកុមារ